មានរឿងរ៉ាវជាច្រើនដែលបែកធ្លាយទាំងជនរងគ្រោះដែលរត់ចេញពីអូស្មាច់រីសតរបស់លោកអុកញ៉ាលីយ៉ុងផាត់ហ្នឹងគឺបានបោកមិនត្រឹមបោកជនជាតិថៃភូមាឡាវបង់ក្លាដេសឥណ្ឌាវៀតណាមខ្មែរពីលីពីនអីទេបោករហូតដល់ជនជាតិអាមេរិកកាំងសិតថាយកគេមកដើម្បីធ្វើជាអ្នកគ្រប់គ្រងជួលគេមានកងត្រាត្រឹមត្រូវស្រាប់តែពេលគេមកដល់ដកយកទូរស័ព្ទដកយកប៉ាសពតបង្ខំគេហើយរឿងបង្ខំគេរួចបង្ខំគេឲ្យធ្វើជាអ្នកស្កេមតាមអនឡាញអានឹងរមិចអានឹងគេបានស្រាវជ្រាវឃើញច្បាស់លាស់ណាស់តែអ្វីដែលសំខាន់ពួកអ្នកឯងទេអ្នកចាប់ដៃជន់ជើងគេហ្នឹងចាប់ដៃជន់ជើងគេរមិចអ្នកឯងសន្យាចំពោះមុខគេរមិចប្រតិភិជាថាបតៃសិទ្ធសេរីភាពសិទ្ធបញ្ចេញមតិក៏ប៉ុន្តែផ្ទុយទៅវិញអ្នកឯងអាចបានធ្វើអានឹងឲ្យគេផងហ្នឹងអានឹងគេអត់ទាន់រោរឿងផងហ្នឹងអានឹងគេរោរឿងតែកន្លែងចំចំណុចអក្រិតកម្មទេអ្នកដែលចាប់ដៃជន់ជើងគឺពួកឯងទេណាពួកអ្នកដែលចាប់ដៃជន់ជើងគេគឺពួកឯងទេឪពុកពួកឯងទេណាអូនអត់មែនមកទៅចង់ទៅចោតសហរដ្ឋអាមេរិកវាដាក់នឹងគឺវាដាក់ចំត្រូវហើយរឿងទាំងអស់នឹងពិភពលោកបានដឹងរហូតដល់ប្រទេសចិនដែលជាមិត្តដៃថែបរបស់ឯងហ្នឹងណាបានផលិតរឿង No More Beat ចុះឯងមិនចោតប្រទេសចិនថាចិត្តចាប់ដៃជន់ជើងផងណាចង់មិត្តភាពតែចង់នៅពីក្រោយនឹងផលិតរឿងហើយកុំភ្លេចផលិតករនៅក្នុងប្រទេសចិនហេតុអីបានហ៊ានផលិតរឿងនេះគឺវាមានបញ្ជាពីរដ្ឋាភិបាលចិនមកឲ្យផលិតរឿងនេះដើម្បីការពារប្រជាជនចិនគេមិននិយាយត្រង់ត្រង់គេមិនប្រកាសត្រង់ត្រង់ទេគេមើលតាមរយៈរឿងយកនៅ More Beat នឹងបង្ហាញយ៉ាងច្បាស់អំពីអក្រិតកម្មចាប់ចម្រិតនិងគ្រោះថ្នាក់បំផុតសម្រាប់ទេសចរដែលមកលេងនៅកម្ពុជាឥណ្ឌាមួយទៀតប្រទេសឥណ្ឌាណាបានបិទប៉ាយយ៉ាងធំនៅប្រលានហោះបិទថាម៉េចបិទថាបើទៅប្រទេសកម្ពុជាបើជៀសបានសូមកុំទៅលេងប្រទេសកម្ពុជាជាតំបន់ដែលគ្រោះថ្នាក់បំផុតរឿងដ៏ស្អុយក៏គ្រប់នឹងវាបានបែកធ្លាយជុំវិញពិភពលោកហើយវាបានបែកធ្លាយ2ឆ្នាំហើយបានអាមេរិកគេចាប់ដើមបើកការស៊ើបអង្កេតហើយមិនមែនជនជាតិខ្មែរប្រមាណក្បាលនឹងដែលត្រូវបានអាមេរិកដាក់ទណ្ឌកម្មឯណាគឺជនបរទេសជាច្រើនជាដាក់ទណ្ឌកម្មសេដ្ឋីរុស្ស៊ីក៏ត្រូវអាមេរិកដាក់ទណ្ឌកម្មដែរចាប់ដៃជន់ជើងនោះមិនអត់យល់អ្នកឯងពេលអ្នកឯងរំលោភសិទ្ធិមនុស្សបំបិទសិទ្ធិសេរីភាពអ្នកឯងរំលោភបំពានប្រជាពលរដ្ឋខ្លួនឯងយ៉ាងកំរោលធ្វើច្បាប់តាមតែចិត្តនឹកឃើញបង្ខំគេសពបែបយ៉ាងដល់គេមិនជឿបង្ខំគេរួចចាប់គេដាក់គុកយកគុកទៅច្បាប់មកគំរាមគេដើម្បីអីអាហ្នឹងអ្នកឯងមិនចាប់ដៃជន់ជើងគេនៅក្នុងការដែលអ្នកឯងទៅសន្យាឡើងអូឡារឹកនៅ23ដុល្លារអ្នកឯងថារមិចស្នាលទ្ធិវិជាធិបតេយ្យជាពិសេសនារីកោចោលរដ្ឋសន្ធិសញ្ញាដែលអ្នកឯងចោះផ្ទុយទៅវិញអ្នកឯងព្យាយាមរំលាយកិច្ចព្រមព្រៀងទីក្រុងប៉ារីសអ្នកឯងថាវាចូលក្នុងសភារួចអត់ទៅហើយក្នុងរដ្ឋធម្មនុញ្ញប៉ុន្តែអ្នកឯងមិនអនុវត្តរដ្ឋធម្មនុញ្ញផងអាហ្នឹងមិនអ្នកឯងចាប់ដៃជន់ជើងគេអ្នកឯងថាមិនដាក់មូលដ្ឋានតបទេអ្នកឯងដាក់ថាអ្នកឯងនៅក្នុងប្រទេសអ្នកឯងនៅក្នុងវេតូនៅកណ្ដាលមិនចូលទៅខាងណាក៏ផ្ទុយទៅវិញអ្នកឯងទៅចិនតថាពីទៅចិនព្រោះអីចិនមកចិនវាកាងអំណាចឲ្យអ្នកឯងអ្នកឯងក៏សាងមូលដ្ឋានជាប់ចិនប្រពន្ធណានៃកប៉ាល់ចិនមកចតរាប់ខែឲ្យអ្នកឯងថានៅតែប្រកែកថាមិនមែនទៀតបើមិនមែនទេមិនបើចតរាប់ខែធ្វើអីអាមេរិកគេធ្វើអីគេមានប៉ុស្តិ៍តាំងគេច្បាស់នោះរមុននឹងគេសម្រេចចិត្តដាក់តន្តកម្មលើអង្គការលីយ៉ុងផាត់គេបានស្រាវជ្រាវរហូតដល់ទៅ2ទៅ3ឆ្នាំហើយរឿងទាំងអស់នេះណាវាបានបែកធ្លាយពេញបណ្ដាញសង្គមរហូតដល់សារព័ត៌មានពិភពលោកគេចុះផ្សាយអំពីគ្រោះថ្នាក់នៅក្នុងប្រទេសកម្ពុជានឹងគឺសូម្បីតែទូរទស្សន៍ថៃប្រជាជនថៃដែលគេរំដោះបានរហូតដល់មានរឿងមួយទៀតតៃវ៉ាន់មិនមានទំនាក់ទំនងជាមួយអ្នកឯងដោយសារអ្នកឯងមានចិត្តស្និទ្ធនឹងចិនប្រជាជនតៃវ៉ាន់ដែលត្រូវបានគេបោកមកធ្វើការនឹងហើយត្រូវបានឃុំបង្ខំឲ្យជំរិតប្រាក់តាមអនឡាញនឹងដល់ពេលប្រជាជនតៃវ៉ាន់រត់រួចមួយទៅរីកាប្រាប់រដ្ឋាភិបាលតៃវ៉ាន់រដ្ឋាភិបាលតៃវ៉ាន់មកស្នើសុំអ្នកឯងថាអ្នកឯងគ្មានទំនាក់ទំនងជាមួយតៃវ៉ាន់រឿងมันមានទំនាក់ទំនងអីក៏ដោយក៏អ្នកឯងត្រូវជួយជាមនុស្សដែរជួយមនុស្សក្នុងនាមមនុស្សធម៌ដែលរងគ្រោះអញ្ចឹងបានន័យថាពួកអ្នកឯងទៅពីក្រោយខ្នងរឿងទាំងអស់ហ្នឹងអានឹងវាទូចណាអាត្មាថាទូចណាគង់ទៅដល់
ដល់ពួកអ្នកឯងទេហើយអ្នកឯងកុំមកនិយាយរឿងស្អីស្អីនឹងប្រជាជនកម្ពុជាគេយល់ច្បាស់ណាស់ណាកុំអាងតែពួកអ្នកឯងក្រោបក្តាប់បានអំណាចសង្កត់គេបាននិយាយរួចបង្ខំឲ្យគេចុចជឿឲ្យគេធ្វើអើជាមួយអ្នកឯងមានតែមនុស្សឈួតប្រមាណអ្នកដែលតតាមបំពល់តាមអ្នកឯងពួកខ្វាក់ខួរខ្វាក់ភ្នែកទេប្រជាជនកម្ពុជារងទុក្ខវេទនាណាស់សន្តិភាពអ្នកឯងគ្មានទេអ្នកឯងកុំមកដើរព្រុសយកសន្តិភាពសន្តិភាពអ្នកឯងគឺអំណាចអ្នកឯងអ្នកណាគេមិនស្រឡាញ់សន្តិភាពពួកយើងក៏ស្រឡាញ់សន្តិភាពដែរពួកយើងក៏ស្រឡាញ់សន្តិភាពដែរយើងទទួលស្គាល់ថាវាសន្តិភាពมันមានចំងល់រៀងជល់តែអ្វីដែលយើងចង់បានគឺយុត្តិធម៌សង្គមណាបើអ្នកឯងក្រាញអំណាចក៏ក្រាញចោះក៏ប៉ុន្តែសូមផ្ដល់យុត្តិធម៌សង្គមឲ្យពលរដ្ឋមិនអ្នកឯងមិនផ្ដល់ឲ្យគណៈបកប្រឆាំងក៏ផងចោះតែអ្នកឯងត្រូវផ្ដល់ឲ្យពលរដ្ឋសាមញ្ញដែលគាត់គ្មានស្អីអ្វីសោះអ្នកឯងក៏មិនផ្ដល់ឲ្យផងមិនមែនអ្នកឯងធ្វើបាបតអ្នកសកម្មជនគណៈបកប្រឆាំងប្រធានគណៈបកប្រឆាំងសមាជិកគណៈបកប្រឆាំងទេអ្នកឯងធ្វើបាបសមាជិកគណៈបកអ្នកឯងរៀលដាល់ដល់អ្នកតគមត្រូលទៀតគ្រាន់តែគេមិនគមត្រូលអ្នកឯងចោទគេក្បត់ជាតិរឿងទាំងអស់នឹងយើងអត់ទទួលយកបានទេបើសន្តិភាពពិតប្រាកដមិនមានជនភៀសខ្លួននៅពេញទឹកដីថៃទេជនភៀសខ្លួននយោបាយនៅពេញទឹកដីថៃរួចអ្នកឯងចុះប្រទេសថៃប្រទេសអីបញ្ជាធិបតេយ្យផ្សេងផ្សេងដែលគេបណ្ដើមសិលឹកឆ្នោតដោយសារការបោះឆ្នោតនឹងអានឹងសង្គ្រាមគេកើតដែរអីហើយមានវាគ្មានតែវាគ្មានមូលដ្ឋានណានឹងកើតសង្គ្រាមតទៅទៀតបានទេយើងមានច្បាប់យើងមានពិភពលោកទទួលកើតត្រូវហើយចុះបើអ្នកឯងចាច់ឆ្នោតអ្នកឯងតែកើតសង្គ្រាមតើអ្នកណានេះបង្កសង្គ្រាមអ្នកឯងនិយាយចុះនិយាយឡើងជន់ដានតែខ្លួនឯងជន់អាចតែខ្លួនឯងនិយាយឡើងដោះដូចស្រស់ទឹកបត់ឡើងលើដល់ប្រុសសន្តិភាពការពារសន្តិភាពត្រូវតែកាន់អំណាចតែមិនអញ្ចឹងមកនេះឯងតែអ្នកឯងត្រូវកាន់អំណាចអញ្ចឹងបើសិនជាអ្នកឯងថាំងបើសិនជាពួកបកប្រឆាំងឡើងកាន់អំណាចអាចបង្កបញ្ហាសង្គ្រាមមួយវៀតណាមគេនោះភ្លើណាស់ហើយគេមិនដឹងកម្លាំងគេប៉ុណ្ណាទេគេធ្វើដោយការទូតណាគេទៀមទាដោយការទូតវាមិនអាចផ្ទុះសង្គ្រាមបានទេលើកសង្គ្រាមដែលកើគឺកើអ្នកឯងនឹងដោយកើ93របស់ឆ្នោតទាំងនេះចប់សង្គ្រាមរួចទៅហើយទាំងអ៊ុនតាក់នៅក្នុងកម្ពុជាអ្នកឯងបង្កសង្គ្រាមខ្លួនឯងដោយសារមិនបានអំណាចថ្ងៃព្រឹត្តិការណ៍ថ្ងៃទី5នេះ6កក្កដា97 98អ្នកឯងដែលបង្កសង្គ្រាមអ្នកដែលបង្កសង្គ្រាមគឺអ្នកឯងដូច្នេះអ្នកឯងមិនបាច់បោកគេទេមិនបាច់ប្រឹងពុះមិនបាច់ប្រឹងច្រៀងបំពេគេប្រជាជនពលរដ្ឋកម្ពុជាគ្រប់រូបគេដឹងថាពាក្យសន្តិភាពរបស់អ្នកឯងគឺជាពាក្យបោកប្រាស់សន្តិភាពគឺទ្រព្យសម្បត្តិទូនីតិអំណាចតកូលការពារអំពើក្បត់ជារបស់អ្នកឯងអរគុណអានសេចក្តីថ្លែងការណ៍គណៈបកជិជនប្រជាជនកម្ពុជាសិនគណៈបកប្រជាជនកម្ពុជាគណៈកម្មាធិការកណ្ដាលឯករាជ្យសន្តិភាពម៉ែវាសេរីភាពម៉ែវាប្រជាធិបតេយ្យម៉ែវាអព្យាក្រឹតនិងវឌ្ឍនភាពសង្គមសេចក្តីថ្លែងការណ៍របស់គណៈបកប្រជាជនកម្ពុជាគណៈបកប្រជាជនកម្ពុជាសម្ដែងនូវការខកចិត្តនិងសោកស្ដាយយ៉ាងខ្លាំងក្រោយពីបានដឹងថាក្រសួងរដ្ឋនាការសហរដ្ឋអាមេរិកកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2024បានសម្រេចចាត់ដាក់តនកម្មលើឯកឧត្តមលីយ៉ុងផាត់សមាជិកគណៈកម្មការគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជានិងទ្រព្យសម្បត្តិជាគ្រឹះស្ថានអាជីវកម្មចំនួន4របស់ឯកឧត្តមផ្ទាល់ការចោទប្រកាន់ដោយគ្មានមូលដ្ឋានច្បាស់លាស់និងដោយអយុត្តិធម៌ពីបទជាប់ពាក់ព័ន្ធនិងពលកម្មដោយបង្ខំនិងបទល្មើសបច្ចេកវិទ្យា Cyber Crime មិនដឹងថាម៉េចទេផ្សេងផ្សេងនោះគឺជាមានលក្ខណៈនយោបាយដោយប៉ះពាល់ដល់កិច្ចខិតខំប្រឹងប្រែងនិងដើម្បីកែលម្អទំនាក់ទំនងទ្វេភាគីម្យ៉ាងទៀតការដកតន្តកម្មលើឯកឧត្តមលីយ៉ុងផាត់គឺជាការរំលោភបំពានលើអធិបតេយ្យភាពនៃប្រទេសរបស់ប្រទេសកម្ពុជាដែលជាប្រទេសឯករាជ្យមួយដែលពំឋិតនៅក្រោមច្បាប់របស់សហរដ្ឋអាមេរិកអាចចុះបើមិនស្ថិតនៅក្រោមច្បាប់ចុះឯងខួងហែងស្អីហែងឯករាជ្យអីតើគេដាក់តែគេទៅពាក់ព័ន្ធអីការដកតន្តកម្មនេះគឺជាការរំលោភសិទ្ធិមនុស្សនិងរំលោភលើបុគ្គលភាពប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូរដ៏មហាថ្លៃថ្នូររបស់ឯកឧត្តមលីយ៉ុងផាត់ដែលបានរួមចំណែកសំខាន់ក្នុងការអភិវឌ្ឍគេថារចនាសម្ព័ន្ធនិងការបង្កើតការងារនិងលើកស្ទួយជីវភាពរបស់ប្រជាជនកម្ពុជាអាចគណៈបកប្រជាជនកម្ពុជាច្រានចោលដាច់ខាតនៅសេចក្តីសម្រេច
ទ្រង់ក្រសួងរដ្ឋនាគារសហរដ្ឋអាមេរិកដែលទង្វើនេះបំពានដល់ការគ្រប់នៅគោលការណ៍ទំនាក់ទំនងរបស់រដ្ឋនិងរដ្ឋដែលផ្អែកទៅលើច្បាប់អន្តរជាតិពិសេសគោរពអធិបតេយ្យភាពឯករាជ្យភាពនិងមិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងផងគ្នាគណៈបកកម្ពុជាគណៈបកប្រជាជនកម្ពុជាស្នើដល់ទទូចឲ្យក្រសួងរដ្ឋនាគារសហរដ្ឋអាមេរិកពិចារណាឡើងវិញលើករណីដល់អយុត្តិធម៌នេះហើយឲ្យលុបចោលការដកតន្ត្រកម្មលើឯកឧត្តមលីយ៉ុងផាត់និងទ្រព្យសម្បត្តិធ្វើអាជីវកម្មទាំងអស់របស់ឯកឧត្តមថ្ងៃសុក្រ11កើតខែភទបទឆ្នាំរោងឆស័កពុទ្ធសករាជ2568រាជធានីភ្នំពេញថ្ងៃទី13ខែកញ្ញាឆ្នាំ2024ត្រាហាគណៈបកប្រជាជនកម្ពុជាទេមិនបាច់ធ្វើអត្ថាធិប្បាយអីទេមែនទេជិលថាចង់ធ្វើអត្ថាធិប្បាយតែបាច់ទេអឺប៉ណ្ណឹងបានហើយ